អរគុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបពិសេសឆាសាច់គោនិងពងអង្ក្រងជាមួយនឹងកញ្ឆែតណាបងប្អូនជាមុខម្ហូបដែលមានរសជាតិឆ្ងាញ់មានអត្ថប្រយោជន៍សម្រាប់សុខភាពជាពិសេសណាគឺមានវិធីចម្អិនងាយស្រួលហើយលឿនរហ័សជាមុខម្ហូបដែលពេញនិយមសម្រាប់កម្មវិធីជួបជុំក្នុងគ្រួសារទៀតផងណាបងប្អូនសូមអញ្ជើញមកទស្សនានៅវិធីចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាណាប៉ុន្តែសូមកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel ឲ្យនាងខ្ញុំផងណា Today I have a specialist a little dish with the health benefits specialist easy and quick cooking methods Please like and share and subscribe my channel សម្រាប់គ្រឿងផ្សំថ្ងៃនេះគឺនាងខ្ញុំមានសាច់គោចំនួន4ខាំជាសាច់ដែលផុយល្អបងប្អូនគេហៅសាច់ច្រឡកក្រៅសម្រាប់ពងអង្ក្រងគឺនាងខ្ញុំមានចំនួន3ខាំពងអង្ក្រងគឺល្អណាស់សម្រាប់សុខភាពរបស់យើងណាជួយគ្រប់គ្រងកម្រិត cholesterol ជួយកាត់បន្ថយជំងឺទឹកនោមផ្អែមជួយព្យាបាលជំងឺរលាកសន្លាក់បងប្អូនចាក្រៅពីនេះគឺមានសមត្ថភាពជួយក្នុងការរំលាយអាហារហើយថែមទាំងអាចព្យាបាលជំងឺថ្លើមតាមបែបធម្មជាតិទៀតផងណាសម្រាប់បន្លែវិញគឺយើងមានតែកញ្ឆែតទេបងប្អូនចាគឺជាបន្លែពិសេសសម្រាប់ឆាជាមួយនឹងពងអង្ក្រងតែម្ដងចាគឺចូលជាតិគ្នាបានល្អហើយមានរសជាតិឆ្ងាញ់មែនតើណាសម្រាប់គ្រឿងផ្សំផ្សេងទៀតគឺនាងខ្ញុំមានដូចជាទឹកម្ទេសបងប្អូនចាជាមួយនឹងទឹកស៊ីអ៊ីវទឹកត្រីអំបិលខ្នុរប្រេងខ្យងចាជាមួយនឹងស្ករសអំបិលចាមាននៅខ្ទឹមសខ្ទឹមក្រហមជាមួយនឹងម្ទេសហិលចុងក្រោយនេះគឺម្ទេសម៉ាឡេណាបងប្អូនចាគ្រឿងផ្សំរបស់នាងខ្ញុំគឺត្រៀមរួចរាល់អស់ហើយចាដូច្នេះហើយសូមអញ្ជើញទស្សនាវិធីចម្អិនជាមួយនាងខ្ញុំទាំងអស់គ្នាណាថាងាយស្រួលហើយលឿនរហ័សបែបណាខ្លះណាចាជាដំបូងគឺយើងចាប់ផ្ដើមបេះបន្លែកញ្ឆែតសិនណាបងប្អូនចាសម្រាប់កញ្ឆែតគឺយើងអាចញ៉ាំបានតែផ្នែកខ្ចីៗតែប៉ុណ្ណោះគឺយើងត្រូវសម្អាតឲ្យស្អាតសិនណាបងប្អូនចាគឺមានផ្នែកសដែលរុំនៅលើដើមកញ្ឆែតនេះគឺយើងត្រូវបេះឲ្យស្អាតជាមួយនឹងរឹសចារឹសជាច្រើននេះគឺយើងបេះឲ្យស្អាតហើយទើបយើងអាចបេះផ្នែកដែលខ្ចីៗរបស់កញ្ឆែតហ្នឹងមកចម្អិនបានណាចាកញ្ឆែតត្រូវបានគេចាត់ទុកថាជាបន្លែដ៏មានជីវជាតិខ្ពស់បងប្អូនដែលមាននៅជាតិកាល់ស្យូមខ្ពស់ចានិងមានជាតិដែកទៀតផងកញ្ឆែតគឺផ្ទុកនៅវីតាមីន A វីតាមីន C ប្រូតេអ៊ីនវីតាមីន B2 ផងដែរណាបងប្អូនដែលជាជីវជាតិដ៏សំខាន់ក្នុងការជួយដល់សុខភាពរបស់យើងឲ្យបានរឹងមាំណាចាបន្លែកញ្ឆែតនេះគឺល្អមែនទែនសម្រាប់សុខភាពបងប្អូនជាពិសេសនោះគឺសម្រាប់នារីដងចាបន្តមកគឺនាងខ្ញុំចាប់ផ្ដើមហាន់សាច់គោស្ដើងល្មមសម្រាប់មុខម្ហូបនេះគឺយើងត្រូវប្រើសាច់គោរាងផុយល្អឬក៏សាច់កំភួនឬក៏អណ្ដាតគោគឺឆ្ងាញ់ដូចគ្នាបងប្អូនចាថ្ងៃនេះនាងខ្ញុំប្រើសាច់ច្រឡកក្រៅផុយល្អចាសាច់គោគឺមានអត្ថប្រយោជន៍ខ្លាំងណាស់សម្រាប់សក់របស់យើងតែបងប្អូនដឹងទេចាថាសាច់គោជាសាច់ក្រហមដែលមានជាតិដែកដើរតួយ៉ាងសំខាន់ក្នុងការដឹកជញ្ជូនអុកស៊ីហ្សែនពីកោសិកាឈាមក្រហមទៅកាន់កោសិកាទាំងអស់ក្នុងរាងកាយរបស់យើងរួមទាំងឫសគល់សក់របស់យើងទៀតផងចាហើយជួយជំរុញដល់ការលូតលាស់របស់សក់យើងឲ្យមានសុខភាពល្អចាហើយជាតិដែកនឹងគឺដើរតួនាទីយ៉ាងសំខាន់ក្នុងរចនាសម្ព័ន្ធនិងមុខងារឬសក់របស់យើងផងដែរណាបងប្អូនចាបន្ទាប់មកគឺនាងខ្ញុំចាប់ផ្ដើមលាយទឹកគ្រឿងផ្សំបងប្អូនមានទឹកស៊ីអ៊ីវ1ស្លាបព្រាបាយចាសម្រាប់ទឹកត្រីវិញគឺពាក់កណ្ដាលស្លាបព្រាបាយអំបិលខ្នុរ1ស្លាបព្រាបាយចាសម្រាប់ស្ករសគឺនាងខ្ញុំប្រើ2ស្លាបព្រាបាយបងប្អូនសម្រាប់ប្រេងខ្យងគឺ1ស្លាបព្រាបាយចានឹងមានទឹកម្ទេសណាបងប្អូនចាសម្រាប់ទឹកម្ទេសគឺនាងខ្ញុំប្រើចំនួន1ស្លាបព្រាបាយចាបន្តមកគឺយើងច្របល់គ្រឿងផ្សំរបស់យើងនឹងឲ្យរលាយសព្វចូលគ្នាណាសម្រាប់រសជាតិបងប្អូនអាចបន្ថែមបន្ថយទៅតាមចំណង់ចំណូលចិត្តណាចាបន្ទាប់មកទើបនាងខ្ញុំយកសាច់របស់យើងនឹងគឺមកច្របល់ជាមួយនឹងគ្រឿងផ្សំណាចាដោយនាងខ្ញុំដាក់ទឹកគ្រឿងផ្សំដែលយើងបានលាយរួចជាស្រេចនេះចំនួន2ស្លាបព្រាបាយបងប្អូនចាច្របល់សាច់របស់យើងនឹងឲ្យចូលជាតិជាមួយនឹងទឹកគ្រឿងផ្សំបងប្អូនរួចហើយបន្ទាប់ពីច្របល់ចូលជាតិហើយគឺយើងទុកសាច់របស់យើងនឹងផ្អាប់ទុកមួយឡែកសិនណា
ចាបន្តមកគឺនាងខ្ញុំយកម្សៅឆាចំនួនពាក់កណ្ដាលត្រពាបបាយលាយជាមួយនឹងទឹកពាក់កណ្ដាលកូនចានចង្កឹះចាប្រសិនបើបងប្អូនចំអិនបែបគោកចាគឺមិនបាច់លាយម្សៅឆាទេតែប្រសិនបើយើងញ៉ាំជាមួយបាយគឺយើងត្រូវប្រើទឹកម្សៅឆាណាបងប្អូនចាបន្ទាប់ពីយើងលាយរួចហើយគឺយើងយកមកច្របល់ជាមួយនឹងគ្រឿងផ្សំដែលនៅសល់ពីប្រឡាក់សាច់ចាបងប្អូនចាយើងច្របល់ជាមួយគ្រឿងផ្សំហ្នឹងឲ្យចូលជាតិគ្នាសិនចាបន្ទាប់មកគឺយើងដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅបងប្អូនរួចហើយគឺយើងដាក់ខ្ទឹមសខ្ទឹមក្រហមដែលបានចិញ្ច្រាំរួចហើយចាជាមួយនឹងម្ទេសចូលឆាឲ្យឈ្ងុយចាប្រសិនបើបងប្អូនចូលចិត្តញ៉ាំហឹរអាចដាក់ម្ទេសកាន់តែច្រើនកាន់តែឆ្ងាញ់ណាចាបន្ទាប់ពីខ្ទឹមរបស់យើងឈ្ងុយហើយគឺនាងខ្ញុំដាក់សាច់គោហ្នឹងចូលឆាជាមួយបងប្អូនចាហើយសម្រាប់សាច់គោនេះដែរគឺយើងចម្អិនមិនឲ្យឆ្អិនពេកទេណាបងប្អូនចាយើងឆាត្រឡប់សាច់របស់យើងបន្តិចដើម្បីឲ្យរាងឆ្អិនហើយគឺយើងបន្ថែមពងអង្ក្រងចូលតែម្ដងណាយើងឆាសាច់ជាមួយនឹងពងអង្ក្រងនេះគឺដើម្បីឲ្យចេញជាតិជូរពីអង្ក្រងណាបងប្អូនចារួចហើយគឺយើងបន្ថែមជាមួយនឹងទឹកគ្រឿងផ្សំដែលយើងបានលាយរួចជាស្រេចអំបាញ់មិញចូលទាំងអស់ណាបងប្អូនសម្រាប់រសជាតិវិញបងប្អូនអាចបន្ថែមបន្ថយតាមចំណង់ចំណូលចិត្តណាចាគ្រាន់តែទឹកឆារបស់យើងពុះគឺយើងបន្ថែមបន្លែចូលផ្លែតតែម្ដងណាចាពីព្រោះយើងមិនចង់ឲ្យសាច់របស់យើងនឹងគឺឆ្អិនពេកទេណាបងប្អូនចាហើយសម្រាប់បន្លែកញ្ឆែតក៏មិនត្រូវការឆាឲ្យឆ្អិនពេកដែរចាព្រោះកញ្ឆែតប្រសិនបើយើងឆាឲ្យឆ្អិនពេកបន្លែហ្នឹងទៅជាស្វិតហើយបាត់បង់រសជាតិទៀតផងណាបងប្អូនចាយើងគ្រាន់តែឆាសាច់ជាមួយនឹងបន្លែរបស់យើងហ្នឹងឲ្យទន់ហើយឲ្យចូលជាតិគ្នាណាចាចុងក្រោយគឺយើងបន្ថែមជាមួយនឹងម្ទេសម៉ាឡេចូលបងប្អូនគឺរួចជាស្រេចតែម្ដងណាមុខម្ហូបពិសេសរបស់នាងខ្ញុំថ្ងៃនេះគឺរួចរាល់ហើយចាជាមុខម្ហូបដែលមានរសជាតិប្រៃផ្អែមជូរហឹរឆ្ងាញ់ពិសេសតែម្ដងជាពិសេសគឺមានវីតាមីនដ៏ល្អពីធម្មជាតិសម្រាប់សុខភាពរបស់យើងទៀតផងចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment នៅខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាហើយប្រសិនបើពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូជាមួយនាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតជម្រាបលាអរគុណ